ណាគេណាគេអូអត់និយាយនេះគាត់និយាយប៉ុន្តែមកតាទៅមកតែខាងសួស្តីប្រិយមិត្តទីមេត្រីមុននេះបន្តិចមានករណីគ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តជាមួយនឹងម៉ូតូបណ្ដាលឲ្យ2អ្នកប្រិយប្រពន្ធនឹងរងរបួសហើយត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបាទទៅកាន់មន្ទីរពេទ្យហើយបាទរថយន្តនេះជារថយន្តប្រភេទដឹកប្រហែលជាដឹកកងទាប្រិយមិត្តបាទដឹកកងទាដឹករថយន្តដឹកគេតើអត់កងទាតែនឹងដឹកគេមកឡានបងការបងអូបងការទេដែរបាទពេលមកដល់ឥឡូវរងរបួសពីអ្នកប្រិយប្រពន្ធត្រូវបានបញ្ជូនទៅកាន់នំទី8ហើយបាទហើយរថយន្តហ្នឹងសូមបញ្ជាក់ផ្លាកលេខរថយន្តហ្នឹងដែលមានផ្លាកលេខកំពត 3A00729 បាទកំពត 3A00729 បាទហើយអ្នករងរបួសពីអ្នកប្រិយប្រពន្ធពីអ្នកប្រិយប្រពន្ធត្រូវបានបញ្ជូនទៅកាន់នំទី8ហើយបាទហើយនេះជាលេខកូដសម្គាល់រថយន្តរបស់គាត់គឺលេខកូដ27បាទ27បាទបាទហើយនេះជារថយន្តបាទឈ្មោះរបស់ក្រុមហ៊ុនរបស់គាត់បាទរថយន្តនេះគឺហ្នឹងបាទហើយដល់គាត់បើកកិច្ចយ៉ាងម៉េចយ៉ាងម៉េចក៏បន្តឲ្យពីអ្នកប្រិយប្រពន្ធនឹងរងរបួសត្រូវបានបញ្ជូនទៅកម្មវិធី8បាទកម្មវិធី8បាទហើយខ្ញុំទៅប្រដិទ្ធរូបភាពចំពោះម៉ូតូនៅក្នុងក្រោមរថយន្តនេះបាទសំណាងវាពាន់ដងដែរបាទនេះតែមិនឃើញហ្នឹងសំណាងវាពាន់ដងបាទគាត់ចូលក្នុងក្រោមរថយន្តហើយប៉ុន្តែគាត់តែរងរបួសទេបាទឃើញហើយប្រវត្តិនេះសំឡាងហើយបាទតោរកគាត់នៅខាងក្រោមរថយន្តបាទហើយផ្លាកលេខផ្លាកលេខម៉ូតូហើយមានផ្លាកលេខនំពេញបាទ 1BC1967 បាទនំពេញ 1BC1967 បាទហើយសំឡាងវាពាន់តងហើយបាទគាត់តែរងរបួសហើយត្រូវបានបញ្ជូនទៅកាន់ទីពេទ្យបាទនេះឃើញហើយបាទតោរបស់គាត់បាទឃើញហើយបាទក្រៅប្រជជនបាទក្រៅប្រជជនបាទគឺជនទីរត់ជនដឹកជូនបាទដឹកជូនបាទផ្លាកលេខបាទផ្លាកលេខកំពត 3A0729 បាទហើយក៏សូមផ្ដាំផ្ញើជាសារដល់ប្រជាពលរដ្ឋដែលពេលបើកបរសូមឲ្យមានការប្រុងប្រយ័ត្នក្នុងពេលបើកបរបាទឥឡូវករណីគ្រោះចរាចរណ៍នោះគឺមានការកើនឡើងបាទហើយករណីពីម្សិលមិញក៏មានករណីមួយករណីដែរបាទជាករណីនៅក្នុងខណ្ឌដង្កោដែរជាករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តបាទយន្តដឹកស៊ីម៉ងជាមួយរថយន្តស្រាបៀ Tiger បាទក៏មានអ្នករងរបួសដែរបាទអាហ្នឹងជាមួយករណីដែរនៅក្នុងខណ្ឌដង្កោបាទក្នុងខណ្ឌដង្កោពីម្សិលមិញឥឡូវថ្ងៃនេះមួយខាត់មួយករណីទៀតនៅក្នុងខណ្ឌដង្កោដែរបាទរថយន្តដឹកជញ្ជូនដែរបាទបានប៉ះជាមួយនឹងម៉ូតូបាទបណ្ដាលឲ្យចូលក្រោមរថយន្តហ្នឹងពីអ្នកតៃជប៉ុនរងរបួសត្រូវបានបញ្ជូនទៅកាន់ទី8ដែរបាទបាទប្រិមិត្តឃើញសំណាង1000ដងបាទគ្រាន់តែរងរបួសទេត្រូវបានបញ្ជូនទៅកាន់ទី8បាទហើយបើសុំផ្ដាំវិសាដល់ប្រជាពលរដ្ឋដល់ពេលបើកបោសុំកុំវិសាស្រាបាទហើយបើសិនបើកបោនោះក្នុងល្បឿនដែលច្បាប់បានកំណត់បាទដោយករណីគួរអត្រាចរខ្ញុំមានការកើនឡើងបាទគួរឲ្យកត់សម្គាល់ដែរបាទពីមួយថ្ងៃទៅមួយថ្ងៃបាទឃើញហើយប្រិមិត្តឲ្យប្រិមិត្តជួយ share បន្ថែម share វីដេអូនោះបន្ថែមដើម្បីផ្ដល់ដំណឹងដល់ជាសារដល់ប្រជាពលរដ្ឋមួយបាទឲ្យគាត់បានដឹងបាទឃើញហើយបាទ
ជារថយន្តនេះជារថយន្តប្រភេទដឹកជញ្ជូនបាទជញ្ជូនបាទឃើញហើយហើយទីតាំងស្ថិតនៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញបាទរាជធានីពេញបាទហើយនេះខ្ញុំផ្ដិតរូបភាព logo ប្រហែលជា logo របស់ក្រុមហ៊ុនដឹកជញ្ជូនមកគាត់ហ្នឹងបាទនេះឃើញហ្នឹងបាទឈ្មោះក្រុមហ៊ុនដឹកជញ្ជូនមកគាត់បាទបាទឃើញហើយបាទប្រិមិត្តឃើញហើយដាក់រូបភាពបាទពូគាត់ឃើញហាត់ការហ្នឹងហ្មងអត់ឃើញការហ្នឹងពូគាត់ឃើញហាត់ការហ្នឹងបច្ចៈតិចមើលហ្មងដែរប្រព្រឹត្តបានអត់ទៅមកតាន់ទេមកតាន់ទេរូបໄວរូបໄວគេនៅលក់ដូរណាឡៃណាមើលពេលមកពេលបងដៃបច្ចៈអូវយើងមិនបានមើលឃើញស្គាល់ទេពូគាត់ឃើញហាត់ការហ្នឹងពូគាត់តាន់មកអីហ៎ពូតាន់មកវាអត់តាន់ទេបើតើគាត់ថាគេអ្នកលក់បានហ្នឹងមិនតាន់តែម៉ូតូជីមកពីណោម៉ូតូជីជីបច្ចៈទៅគ្នាហ៎បច្ចៈតោមកចេះឡានពូអាយ៉ៃមកចេះដែរចាឡានអាយ៉ៃទេណាបាទអាម៉ូតូវាជិះមកត្រង់ដល់ឃើញឡានអាយ៉ៃព្រឺខ្ញុំអានេះបើវាអក់ទៅឃើញឡានអាយ៉ៃប្រភ័យវាវាបុកអាខឿននេះបាទតែបុកខឿនវាវាកោតចូលក្រោមឡានហ្មងតែឡានវាបើកមកអាយ៉ៃកិនទេបាទឥឡូវតាមដែលគេនៅនឹងគេឃើញមានដឹងទៅទី8ហ្នឹងឯងពូអ្នករងអត់តាន់កិនផងនេះឥឡូវលម្អគេដឹកយកទៅហ្នឹងមិននឹងយកទៅណាឥឡូវគេកំតាមលម្អតាបាក់តាមលម្អពូឯងលម្អឯងមែនឡានសបុយណែឯងមែនឯងលម្អបាក់តុកទីអាដល់ប្រុសទីបាទឥឡូវចាំនៅចាំចាំត្រីជំនាញមកអឺជំនាញគេមកអស់ហើយប៉ុន្តែគាត់នៅចាំខាងឡានធំហ្នឹងតកែឡានធំគេចង់ជួបអ្នកអឺចោះចាស់នេះឯងណាដើម្បីចោះចាស់ហើយចោះចំណាយម្ចាស់រថយន្តបានរត់បាត់ឯងអត់ទេអញ្ចឹងហ្នឹងម្ចាស់រថយន្តនោះតែនៅមកគាត់អូខេអូខេបាទបាទបាទតែឡានហើយអ្នកបាក់ឡានបាទអរគុណពូអរគុណអរគុណច្រើនពូប្រិយមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិយមិត្តជួយ share បន្ថែមទៅបាទជាសាររបស់ប្រជាពលរដ្ឋដែរបាទទៅធ្វើដំណើរតាមដងផ្លូវហ្នឹងជាពិសេសសូមមកចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទបាទពីសាស្រាសូមកុំបាក់បោបាទជាឆ្ងាយបាទហើយបើសិនជាល្បឿនណាមួយបើកក្នុងល្បឿនដែលច្បាប់បានកំណត់បាទប្រិយមិត្តជួយ share បន្ថែម share វីដេអូនេះបន្ថែមទៅបាទជាករណីមួយករណីទៀតហើយបាទទីម្សិលមិញករណីមួយឥឡូវនៅក្នុងខណ្ឌដង្កោថ្ងៃនេះករណីមួយករណីទៀតបាទជាករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តនិងម៉ូតូបណ្ដាលឲ្យពីអ្នកប្រតិភូនឹងរងរបួសត្រូវបានបញ្ជូនទៅកម្មវិធី8ហើយបាទហើយរថយន្តនេះជារថយន្តប្រភេទដឹកជញ្ជូនបាទដឹកជញ្ជូនប្រិយមិត្តឃើញហើយបាទប្រភេទដឹកជញ្ជូនបាទហើយទីតាំងនេះស្ថិតនៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញហើយគណៈពេលនេះខាងបបសមត្ថកិច្ចក៏បានមកដល់កន្លែងកើតហេតុដែរបាទកំពុងតែធ្វើការវាស់វែងបាទធ្វើការវាស់វែងឃើញហើយប្រិមិត្តនេះឃើញហើយបាទហើយផ្លូវនឹងតាមបណ្ដោយផ្លូវនឹងក៏ផ្លូវវាស្អាតដែរបាទឃើញហើយបាទប្រិមិត្តជួយ share វីដេអូនេះបន្ថែមបាទ share វីដេអូនេះបន្ថែមបាទខ្ញុំបញ្ជាក់ផ្លាកលេខរថយន្តម្ដងទៀតផ្លាកលេខរថយន្តនេះបាទផ្លាកលេខរថយន្តនេះគឺផ្លាកលេខកំពត 3A0729 បាទកំពត 3A0729 បាទឃើញនេះគឺបាទរថយន្តរបស់គាត់ហើយជាលេខនេះជាលេខសម្គាល់ផ្លាកលេខសម្គាល់លេខរៀងបាទផ្លាកលេខសម្គាល់លេខរៀងរបស់គាត់គឺលេខ27បាទលេខ27ប
បាទលេខ27ឃើញទេបាទឃើញហើយប្រហែលជាឈ្មោះក្រុមហ៊ុនគាត់ប្រហែលជា IUH បាទឈ្មោះនេះបាទឃើញហើយបាទហើយសូមអធិស្ឋានផងបាទដោយសារនៅតំបន់នេះបញ្ហាបច្ចេកទេសទៅលើប្រព័ន្ធអ៊ីនធឺណិតបន្តិចបាទយើងរអាក់រអួលដែរបាទបញ្ហាប្រព័ន្ធអ៊ីនធឺណិតបាទរៀងពីរអាក់រអួលបន្តិចបាទបងបញ្ជាក់តិចមើលបើកមិនហ្នឹងបងតាមើលថយក្រោយយ៉ាងម៉េចតាមើលខ្ញុំអាចាយក្រៅគាត់មកបដោយផ្លូវយ៉ាងណាគាត់ជិះម៉ូតូអញ្ចឹងបាទឥឡូវអូខេបាទចាស្ទឹងអរគុណបាទពេលមិននេះជាតកង់រថយន្តបាទតកង់រថយន្តហ្នឹងគឺមានតែគាត់អត់រត់ទៅណាទេគាត់នៅកន្លែងកើតហេតុបាទគាត់ទៅទួខុសត្រូវបាទដើម្បីធ្វើការដោះស្រាយជាមួយនឹងភៀកគីរងគ្រោះបាទគាត់អត់រត់ទេបាទនេះជាតកង់រថយន្តបាទគាត់នៅកំពង់ឥឡូវគាត់កំពុងអាយ៉ាអាយ៉ៃរថយន្តចេញដើម្បីយកម៉ូតូបាទចេញពីក្នុងពីក្រោមរថយន្តបាទពីក្រោមរថយន្តរបស់គាត់បាទឃើញមិននេះម៉ូតូរបស់គាត់ទៅសំណាងដែរមិនចេះហាត់អីដែរគាត់ត្រាន់តែរងរបួសបាទមិនដក់មិនប៉ះពាល់ដល់អាយុជីវិតបាទមិនប៉ះពាល់ដល់អាយុជីវិតទេបាទកណៃបាទហើយតាមប្រភពព័ត៌មានមកប្រហែលជាសង្ស័យប្រហែលជាពីអ្នកប្រៃប្រពន្ធនេះប្រហែលជាជីកទៅធ្វើការនៅឲ្យរោងចក្របាទសង្ស័យបាទនេះជាព័ត៌មានបឋមទេបាទសង្ស័យប្រហែលជាពីអ្នកប្រៃប្រពន្ធនឹងជាអ្នកធ្វើការនៅរោងចក្របាទជីកទៅធ្វើការរោងចក្របាទក៏ជួបនឹងគ្រោះថ្នាក់ចរាចរណ៍មួយទាំងព្រឹកប្រលឹងមកបាទទាំងព្រឹកប្រលឹងទាំងព្្រឹកប្រលឹងមកបាទប្រិមិត្តបាទប្រិមិត្តជួយ share វីដេអូទៅបន្ថែមទៅបាទហើយគណៈពេលនេះខាងបងសមាជិកជំនាញនគរបាលចរាចរណ៍ក៏បានមកដល់កន្លែងការផែនកំពុងតែធ្វើការគូសវាស់វែងបាទតើភាគីខាងណាខុសឬមួយខាងណាត្រូវបាទបាទតែមើលគាត់វិនិច្ឆ័យមើលបានលទ្ធផលនឹងចេញនៅពេលក្រោយបាទនេះជាព័ត៌មានបឋមបាទប្រិមិត្តជួយ share វីដេអូនេះបន្ថែមបាទជួយ share វីដេអូនេះបន្ថែមទៅបាទឥឡូវខ្ញុំទៅសម្ភាសជាមួយអមតខាងតកង់រថយន្តនឹងដើម្បីគាត់បបីបានប្រភពព័ត៌មាននឹងថាវាយ៉ាងម៉េចបាទជួយផ្ដល់ប្រសិទ្ធភាពទីមកម៉េចរវងបងបើកមុនបងបាទខាងលោព្រោះឡានផ្លូវហ្នឹងគឺខ្ញុំគិតថាផ្លូវហ្នឹងវាបិទគេមិនទាន់ឲ្យរត់ទេបាទហើយខ្ញុំឈប់ឡានដេកនៅថ្ងៃខ្ញុំមកដល់ផែម៉ោង3បាទចុះបើកនៅក្នុងលបឿនបងបើកលឿនមួយក៏បាទអាយ៉ាតិចតិចបំផុតអាយ៉ាតិចបំផុតទេតែបងបានមើលកញ្ចក់មើលកញ្ចក់មើលកញ្ចក់ជុំវិញសងខាងតែមើលឃើញយ៉ាងម៉េចមើលឃើញទេព្រោះគាត់ជិះម៉ូតូក្រោយថ្មបាទថ្មនោះថ្មអូគាត់កិច្ចថ្មនោះមកគាត់បុកហ្មងគាត់មិនកិច្ចបុកចំថ្មនោះហើយគាត់ពេលជង្គលមកចូលគូខ្ញុំពីក្រោយចូលគាត់ក្រោយតើបាទហើយគាត់វាស្រោពេលគ្នាតែគាត់និយាយជង្គលមកដល់ព្រោះខ្ញុំហ្នឹងខ្ញុំមកដល់ដែរបាទចុះឡានបុកដាក់គេសំណាញ់គេអត់មានដឹងអីក៏ដល់ដល់បុកជាប់ទេបាទហើយចុះឡើយភាកគីដល់ពីហ្នឹងមិនខ្ញុំសម្រាប់ព្រួលគ្នាមិនតាមមើលអត់ដឹងដែរព្រោះគាត់ជុំប្រគុំតែគាត់ហាអញ្ចឹងហើយឥឡូវបងចាំតកែបងមកហើយមិនមកហើយតកែខ្ញុំមកហើយអូចាំធ្វើដោះស្រាយគ្នាបាទចាំដោះស្រាយបាទបាទអូខេអរគុណច្រើនបងអរគុណប្រិមិត្តនេះជាសម្ដីរបស់បងខាងតកង់រថយន្តបាទម្ចាស់សម្ដីបងម្ចាស់រថយន្តបាទគាត់បានប្រោតបទសិទ្ធិឲ្យក្រុមការងារយើងខ្ញុំបន្តិចហើយបាទប្រិមិត្តបានស្ដាប់សម្ដីគាត់ហើយបាទឃើញទេបាទអើទីតាំងស្ថិតនៅក្នុងខណ្ឌនគររាជធានីភ្នំពេញបាទទីតាំងបាទតាំងនៅឋិតនៅក្នុងខណ្ឌនគររាជធានីភ្នំពេញបាទប្រិមិត្តបាទប្រិមិត្តជួយ share វីដេអូនេះបន្ថែមទៅបាទជាសារមួយដល់ប្រជាពលរដ្ឋដែលពេលដែលបើកបោះជាពិសេសគ្រប់បាត់ចរាចរទាំងអស់គ្នាបាទបើពិសាស្រាសូមកុំបើកបោះបាទបើសិនជាបើកបោះក្នុងល្បឿនមួយដែលច្បាប់បានកំណត់បាទដែលច្បាប់បានកំណត់បាទឃើញពីមួយថ្ងៃទៅមួយថ្ងៃឃើញថាមានករណីគ្រោះចរាចរគឺថាមានការកើនឡើងគួរឲ្យកត់សម្គាល់ដែរបាទហើយពីម្សិលមិញក៏មួយករណីដែរបាទជាករណីគ្រោះចរាចររវាងរថយន្តស្រាបៀ Tiger ជាមួយនឹងរថយន្តដឹកស៊ីម៉ងបាទដឹកស៊ីម៉ងផ្សំមិញក៏មានអ្នករងរបួសដែរបាទអាហ្នឹងទីស្ថិតនៅក្នុងសង្កាត់ឯពងទឹកបាទពីម្សិលមិញបាទឥឡូវថ្ងៃនេះករណីគ្រោះចរាចរមួយករណីទៀតដែរបាទ
ឥឡូវភាគីទាំងពីរកំពុងធ្វើការសម្របសម្រួលគ្នាយ៉ាងម៉េចឲ្យយ៉ាងម៉េចចាំមើលលទ្ធផលក្នុងពេលក្រោយបាទអរនឹងតោបងឯងបតោបងឯងបងខ្ញុំតែបងខ្ញុំវិជ្ជាវាមកដឹកប្រពន្ធវាចឹងរោងចក្រអូអញ្ចឹងបតោនោះគាត់ធ្វើការនៅរោងចក្រទេអញ្ចឹងប្រពន្ធគាត់ក៏អ្នកនេះហ្នឹងត្រូវជាប្រពន្ធវាអ្នកពីដុំទី6ហ្នឹងបាទឥឡូវដឹងនៅពេលណាពេលស៊ីឥឡូវក៏ពងចាក់តោអូតកលស៊ីហើយហើយពេលនេះទេប្រាប់ខ្ញុំថាឡានអាចែកិនអញ្ចឹងណាបាទថាជាប្រហែលឡានរបស់នេះរបស់ហ្នឹងហើយនេះបញ្ញាបានដាក់ចូលឡានតើឥឡូវបងខាងណាបងខាងឡានឡានបងខាងឡានមកបាទអត់អីទេបងមិនយើងនិយាយនេះទៅមានដាក់ជាក្តាម150ជាមួយអីក្តាម150ជាមួយ500ដុល្លារដកអូនយើងទៅម្លេះដែរណាបាទតែគ្នាស្គាល់លេខអានេះស្គាល់ហើយបងឲ្យខ្ញុំសុំលេខបានទៅមួយគាត់ហើយខ្ញុំលើកវាបិទហើយខ្សែទៅទីដែរទៅបាទបងទីតាំងស្ថិតនៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយឥឡូវភាគីទាំងពីរកំពុងតែមានការចរចាគ្នាហើយអ្នករងគ្រោះនឹងតាមប្រភពព័ត៌មានហ្នឹងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យរុស្ស៊ីហើយបាទត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យរុស្ស៊ីបាទកាចហ្នឹងមកបងបាទផែនរបស់ខ្ញុំចំអ្នកផ្សាយហើយទៅឡានខោទៀតហ្នឹងពេលបាត់ឥឡូវក្រុមការងារ Postview Media យើងក៏សូមបញ្ចប់ការ live តែប៉ុណ្្នឹងដែរសូមអរគុណសូមជម្រាបពីបងអរគុណច្រើនបាទអរគុណ